Before I read the gracious letters from the Prime Minister of Sri Lanka, I would like to pay homage to the Triple Gem, the Buddhas, the Dharma, and the highly revered honorable monks. Now, this is the message from Honorable Dinesh Gunawardena, the Prime Minister of Sri Lanka. As stated, I extend my warmest congratulations to the Venerable Nanasara of Cambodia and Venerable Dhammasri of Cambodia for receiving honorary title from Sri Lanka Ramana Monastic Fraternity. This to acknowledge and appreciate their academic contribution and services to Buddhist community in the USA. As Theravada Buddhists in Sri Lanka, we are delighted to know that Buddhism is growing in the Western country. Dedication of Buddhist monks like these two Cambodian monks is very important for the continuation and improvement of Buddha's sasana. I deeply appreciate the selfless service of these two, the Dharma Duta monk. I wish them continuous success of their mission. I also wish them physical health and long life. May this recognition of this service by Sri Lanka Ramana Monastic Fraternity be an encouragement for them to commit to their missions. Dinesh Gunawardena, Prime Minister of Sri Lanka, January 30th, 2024. ជាបឋមខ្ញុំកណ្ណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះមហាថេរគ្រប់ព្រះអង្គជាទីគោរពសក្ការៈដល់ពុំពោះខ្ញុំកណ្ណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះមហាសង្ឃាធិបតីអធិមនីមង្សាងជាទីគោរពសក្ការៈដល់ពុំពោះនិងសូម ចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់ដើម្បីបានឱកាសអាននៅសាលិខិតអបអសាទរព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រ Puthika Sakol Vachilai Presai Hanuri Lake Bunaroy Pram Slah Mapai Bun Po Soso Salikat of Osato Prokin Pre Atimuni Mung Sang Prechatika Watt Munisotaram Pre Protein Puthika Samakum Prasong Khmer Saharot Amerik តាមនាមឋានៈដឹកនាំមន្ត្រីសង្ឃមន្ត្រីរាជការបុគ្គលិកសិក្សាសាមណនិស្សិតនិស្សិតនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជគ្រប់រូបនិងក្នុងនាមខ្ញុំព្រះករុណាផ្ទាល់សូមសម្ដែងនូវមនោសញ្ចេតនាសោមនស្សរីករាយយ៉ាងក្រៃលែងចំពោះ ព្រះអធិមនីមង្សាងព្រះចាតិកាវត្តមុនីសូតារាមនិងជាព្រះប្រធានពុទ្ធិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកដែលត្រូវបានសម្ដេចព្រះសង្ឃនាយកនៃគណៈរាមញ្ញនិកាយនិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាធិបតេយ្យសង្គមនិយមស្រីលង្កា សម្រាប់ប្រគេនផ្លិតយុះនិងគរមងារកិត្តិយុះជាព្រះមហាសង្ឃាធិបតីពហុចនៈចរណៈបាវចនៈវិសារតៈការទទួលនៅគរមងារកិត្តិយុះដ៏ដងដំនេះគឺជាសក្ខីភាពមួយបញ្ជាក់យ៉ាងប្រត្យថាព្រះអធិមុនីគឺជាបញ្ញវន្តសង្ឃខ្មែរមួយរូប ពោពេញដោយចំណេះដឹងគុណធម៌និងគំរូវីរៈភាពដ៏ល្អប្រពៃក្នុងការចូលរួមចំណែកអភិវឌ្ឍវិស័យពុទ្ធចក្រនិងអាណាចក្រ
ក្នុងឱកាសដ៏វិសេសវិសាលនេះខ្ញុំប្រកាសណាទាំងអស់គ្នាសូមប្រគេនប្រពរព្រះមហាសង្ឃាធិបតីប្រកបដោយព្រះពុទ្ធពរបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមព្រះមហាសង្ឃាធិបតីមេត្តាទទួលនៅសេចក្តីគោរពរាប់អានដោយជ្រាលជ្រៅបំផុតក្នុងព្រះធម៌ពីខ្ញុំប្រកាសណាទាំងអស់គ្នា ថ្ងៃអង្គារ16ខែចែកឆ្នាំរោងឆោស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី7ខែឧសភាឆ្នាំ2027ព្រះសកលវិទ្យាធិការសម្តេចព្រះមហាអរិយវង្សបណ្ឌិតយ៉នសេងយិតសូមអរប្រគុណនិងអរគុណ